សួស្តីអ្នកនរនេះស្វាគមន៍សម្រាប់ការវិលត្រឡប់មកវិញជាមួយនឹង podcast one shot របស់ខ្ញុំដែលថ្ងៃនេះយើងមានវិធានបទថ្មីយើងឲ្យពាក់ព័ន្ធជាមួយនឹង topic simulator game រួមជាមួយនឹងចងល់ពាក់ទងជាមួយនឹងការផ្សាយបន្តផ្ទាល់របស់ខ្ញុំប្រចាំថ្ងៃផងដែរនោះគឺជាប្រភេទ simulation streaming និង video content របស់ខ្ញុំដោយខ្ញុំទទួលបានមតិពីអ្នកទស្សនាមួយចំនួនច្រើនមែនទែនក៏តែមានចងល់ថាប្រភេទ game អញ្ចឹងវាសบายថងណាវាល្អថងណាឃើញខ្ញុំមកគឺទាំងហត់ផងលុយក៏អស់ច្រើនទៀតវាលេងទៅបានលុយមកវិញមែនឬមួយយ៉ាងណាខ្ញុំលេងដល់មានបានលុយមកវិញទេអឺបាននិយាយពីពាក្យថា simulation វាប្រើប្រាស់ទូទៅជាច្រើនដែលពាក់ព័ន្ធជាមួយនឹងផ្នែកបច្ចេកវិទ្យាភាគច្រើនការកែប្រែទៅលើម៉ាស៊ីនការតេស្តទៅលើសាកល្បងការវឹកហាត់ជាមួយនឹងការសិក្សាអប់រំជាផ្នែកវីដេអូហ្គេមពាក្យជាពិសេសអញ្ចឹងណាពាក់ព័ន្ធជាមួយនឹងវីដេអូហ្គេមអឺវាមានភាគច្រើន simulation គឺគេបៀលសម្រាប់ផលដូចជាអឺ like អឺនៅពេលដែលរៀនបើកយន្តហោះរៀនអីចឹងទៅមានអ្នកមានគេកន្លែងដែលនៅតាមកន្លែងដែលគេរៀនបើកយន្តហោះហ្នឹងគឺគេបៀលជា simulation សម្រាប់ឲ្យអ្នកដែលគាត់មុននឹងគាត់ឡើងទៅបើកយន្តហោះផ្ទាល់គាត់អាច train អីបានអញ្ចឹងណាឬមួយក៏អ្នកដែលគាត់ទៅរៀនបណ្ដាឡានបណ្ដាអីគាត់អាចធ្វើការ train ជាមួយទាំងអស់ហ្នឹងបានព្រោះវាជាប្រភេទគេបៀលមកវាដូចទៅនឹងខាងក្រៅគាត់គេប្រើប្រព័ន្ធបច្ចេកវិទ្យាដើម្បីគ្រប់គ្រងទៅលើវាអញ្ចឹងណាហើយអ្វីដែលខ្ញុំកំពុងតែលើកយកមកនិយាយលើ podcast របស់ខ្ញុំនេះគឺពាក់ព័ន្ធជាមួយនឹង video game ផ្ទាល់ព្រោះនេះវាគឺជាចំណល់របស់អ្នកទស្សនាមួយចំនួនដែលគាត់ចង់ស្វែងយល់បន្ថែមទៀតណាមួយខ្ញុំក៏កំពុងតែដើរផ្លូវលើវាស្រាប់ផងដែរសម្រាប់ផ្នែក simulation video game នេះវាពាក់ព័ន្ធជាមួយនឹងផ្នែករថយន្តខ្ញុំក៏ទៅស្រឡាញ់វាខ្លាំងថែមទៀតព្រោះខ្ញុំចាប់ដើមស្រឡាញ់វាតាំងពីប្រហែលឆ្នាំមុនក្រោយពេលដែលខ្ញុំចាប់ដើមយល់ថាការស្វែងយល់ពី simulation វាធ្វើឲ្យខ្ញុំអាចរៀនសូត្រពីដំណើរការសូត្ររបស់ game កាន់តែច្រើននិងការរៀបចំសិក្សាពីការ custom gear បានកាន់តែច្រើនបន្ថែមទៀតវាភាពដូចជាយើងកំពុងតែលេងបឡោការយើងនៅពីក្មេងអញ្ចឹងគ្រាន់ថារបស់លេងឥឡូវហ្នឹងគឺវាអត់ប្រយោជន៍ទេវាបានតាំងឲ្យយើងកំសាន្តមកវាថែមទាំងធ្វើឲ្យយើងបកកាននៅចំណេះដឹងបន្ថែមទៀតអញ្ចឹងណាការដែលខ្ញុំចាប់ដើមយកពីវាដំបូងខ្ញុំសប្បាយភ្នែកនឹងទស្សនាមែនទែនអ្នកទាំងអស់គ្នាជាពិសេសវីដេអូដែលនៅតាម YouTube ណាតាក់ទងជាមួយនឹងការរៀបចំ DIY ឬ simulation និងការ custom ផ្សេងៗក៏ដូចជាការជ្រើសយកប្រភេទសម្ភារៈផ្សេងៗជាដើមខ្ញុំសង់តកេងអង្គុយមើលអីរាល់យប់ហ្មងព្រោះវាធ្វើខ្ញុំមានអារម្មណ៍ថាខ្ញុំកាន់តែបកើតនៅចំណេះដឹងបន្ថែមទៀតហើយនិយាយចំគឺវាជក់ចិត្តខ្លាំងមែនទែនចំពោះប្រភេទ gameplay ផ្សេងផ្សេងដែលតាក់ទងជាមួយនឹង simulator ហ្នឹងគឺវាកាន់តែធ្វើខ្ញុំមានអារម្មណ៍ល្អជាមួយនឹងការទស្សនារបស់វាថែមទៀតព្រោះវាធ្វើខ្ញុំ relaxing មួយនឹង chill មែនទែនខ្ញុំពិតជាចង់ចាប់ផ្ដើមវាមែនទែននៅក្នុងការចែកម្លេះជូនអ្នកទាំងអស់គ្នាការនោះតែគួរសោកស្ដាយបញ្ហាធំគឺភ្លាមភ្លាមគឺបាត់ជិចខ្ញុំវាទៀបពេកវាអត់តន់ស័កសមសម្រាប់ការចាប់ដើមវាណាណាមួយពេលវេលាក៏វាតន់អំណោយផលព្រោះកាលហ្នឹងបើខ្ញុំចេញមកភ្លាមគឺប្រកាសជាមានមនុស្សជាច្រើនដែលថាខ្ញុំឈួតមែនទែនហ្មងព្រោះតែនរគិតមើលទៅកាលហ្នឹងចំនួនវែនចំនួនអីក្រោយវែនហ្នឹងបន្តិចប្រហែលជាមួយឆ្នាំធំតែហ្គេមធម្មតាយើងឡាយធម្មតាឡាយនៅគេដៀលថាយើងអត់កើតយើងឈួតយ៉ាងណាអញ្ចឹងចុះតម្រាំ simulator game ទៀតគេថាយើងឈួតប៉ុណ្ណាព្រោះឯងគ្រាន់តែចាប់ដើមយើងត្រូវចំណាយបាត់ជីកអត់ក្រោម2000ទៅ3000ទេសម្រាប់ទៀបបំផុតខ្ញុំក៏សម្រាប់ចិត្តចាំតែមកដល់សប្តាហ៍ថ្ងៃ finally ខ្ញុំ congrat ខ្លួនឯងមែនទែនទីបំផុតខ្ញុំបានចាប់ដើមវាបានសម្រាប់ដូចបំងងដូចអ្វីដែលខ្ញុំបានគ្រោងទុកអញ្ចឹងណាថែមទាំងអាចធ្វើជា podcast សម្រាប់ណែនាំអ្នកទាំងអស់គ្នាបានទៀតហ៎និយាយទៅប្រភេទ simulator game ជាទូទៅភាគច្រើនវាគឺជាប្រភេទ game ដែលបរិញ្ញាមនុស្សឲ្យស្វែងយល់ពីឧបករណ៍ផ្សេងៗពាក់ព័ន្ធជាមួយនឹង game នោះវាត្រូវបានផលិតចេញមកពីរបស់ពិតដែលមាននៅខាងក្រៅខ្ញុំលើកតែខ្ញុំលើកឧទាហរណ៍នៅខាងលើមកអញ្ចឹងគឺគេបរិញ្ញាបាយន្តហោះបរិញ្ញាអីគឺគេបៀលជា simulation មួយហ្នឹងទៅហើយគេដាក់ simulator game ចូលហ្នឹងដើម្បីឲ្យអ្នករៀនគាត់រៀនអញ្ចឹងណា
ដូចជាឧទាហរណ៍ផ្ទាល់ Road Truck Simulator 2ដែលខ្ញុំកំពុងតែកំសាន្តរាល់ថ្ងៃខ្ញុំ stream នៅនៅមើលហ្នឹងវាត្រូវបានគូហើយនឹងកែខៃចេញមកពីផែនទីផ្នែកអឺរ៉ុបផ្ទាល់ហើយវាក៏មាន version មួយទៀតសម្រាប់ផ្នែកអាមេរិកផងដែរជាពិសេសរថយន្តមួយមួយមួយក្នុងហ្គេមហ្នឹងគឺវាត្រូវបានជ្រើសរើសយក brand រថយន្ត truck ល្បីល្បីយកមកដាក់ដូចជា Scania Volvo Dodge ជាដើមតាម model របស់វាដែលស្របជាមួយនឹង option របស់រថយន្តដែលមាននៅខាងក្រៅស្រាប់តែម្ដងនៅក្នុងនោះវាត្រូវបាន open source ដើម្បីយើងធ្វើការ DIY ឬភ្ជាប់ button control នៅខាងក្រៅបានទៀតដូចតែខ្ញុំបានធ្វើ video ថ្ងៃមុនហ្នឹងគឺខ្ញុំបាន DIY button មកឲ្យខ្លួនឯងហើយភ្ជាប់ជាមួយនឹង game ហ្នឹងលក្ខណៈពិសេសរបស់ game ហ្នឹងគឺក្រុមហ៊ុនហ្នឹងមិនត្រឹមតែគូ 3D យ៉ាងសមូល option របស់រថយន្តហ្នឹងឲ្យវាដូចទេគេថែមទាំងមានការ record នៅសលេងពេលរថយន្តខាងក្រៅយកដាក់ទៀតហ៎ដូចជាពេលដែលប្រឆេះឡានពេលដែលឡានចាប់ប្រាំងពេលដែលឡានល្អលឬមួយក៏ឡានបុកដែលវាត្រូវបានចំណាយញើសឈាមជាច្រើនមែនតើដែរអ្នកអឺស្មានដល់មកអ្នកនរអស់គ្នាដែលលើពាក្យថា it's not just a game អត់អឺងាយជាពាក្យហើយក៏ជាអ្វីយ៉ាងអ្នកនរអស់ត្រូវតែដឹងពីចំណុចពិសេសពិសេសរបស់ហ្គេមនេះមួយនឹងមួយជាពិសេសគឺប្រភេទ simulator ដែលយើងកំពុងតែនិយាយហ្នឹងវាមើលទៅវាសាមញ្ញមែនតែវាមិនធម្មតាតាមការស្មានបល់របស់អ្នកនរអស់គ្នាអញ្ចឹងណាបើសិនជាអ្នកអរនេះបានសិក្សាពីវាចំពោះ server online ដែលបានសហការជាមួយនឹង game ខ្ញុំនៅ game មួយហ្នឹងដែលខ្ញុំបានលើកឧទាហរណ៍មកអឺវាគឺជារបស់ Joker MP ជាពិសេសគឺត្រង់ថាយើងអាចបើកបងនៅលើផ្លូវជាមួយអ្នកលេងដូចគ្នាទាំងអស់ហើយច្បាប់របស់វាគឺតឹងតែងនៅខាងក្រៅអញ្ចឹងយើងចាំបាច់ត្រូវតែគោរពតាមគោលការណ៍របស់គេហើយជាចាំបាច់បើសិនបើយើងអត់បានបានអានឬមើលក៏អត់បានគ្រប់តាមធំត្រូវទេអ្នកនរអស់នេះនឹងប្រឈមមុខនឹងជាមួយនឹងការបែនភ្លាមភ្លាមការកំណត់បែបហ្នឹងវាធ្វើឲ្យអ្នកលេងគាត់ចេះគ្រប់គ្នាទៅវិញទៅមកហើយកាន់តែរៀនយល់ដឹងពីច្បាប់ចរាចរណ៍កាន់តែច្រើនតែវាក៏នៅមានចំណុចខុសឆ្គងមួយចំនួនច្រើនដែរព្រោះវានៅមានបញ្ហាយន្តធម៌កើតឡើងខ្លះៗដែលយើងស្មានដល់ដោយសារតែវាអត់សូវមានការយោគយល់ច្រើននេះព្រោះអីអឺគេមានមូលហេតុរបស់គេត្រង់មួយថាគឺដើម្បីឲ្យអ្នកលេងគាត់គោរពច្បាប់ចរាចរណ៍ជាចាំបាច់និងចាត់ទុកអាការបើកបរនៅលើហ្គេមហ្នឹងដូចទៅនឹងដងផ្លូវខាងក្រៅចឹងដែរប៉ុន្តែប្រភេទហ្នឹងវាខុសច្រើនពីប្រភេទហ្គេមធម្មតាឬប្រភេទ action game ជាដើមអឺដែលអ្នកទស្សនាអ្នកលេងគាត់អត់សូវមានការនឿយហត់មួយវាអឺតែវាធ្វើឲ្យយើងអ្នកលេងហ្នឹងអាច relax ជាមួយនឹងវាបានវាអ្នកទស្សនាប្រសិនបើគាត់ចេះ enjoyគាត់ប្រកាសជាឈៀលមួយវានឹងអាចរៀនបានច្រើនពីវាថែមទៀតខ្ញុំកាន់តែចង់ណែនាំប្រភេទហ្គេមហ្នឹងឲ្យយើងបានស្គាល់បន្ថែមទៀតហេតុអីព្រោះខ្ញុំចង់ឲ្យ gaming community នៅប្រទេសកម្ពុជាយើងកាន់តែរីកចម្រើនទៅមុខហើយទៅនេះទៅនេះអាចយល់ដឹងពីប្រភេទហ្គេមជាច្រើនបន្ថែមទៀតនឹងទទួលស្គាល់បានច្រើនឡើងថាមិនធំតែជាហ្គេមដែលអត់ប្រយោជន៍ដូចដែលមនុស្សមួយចំនួនក៏បានគិតដែរណាផលអវិជ្ជមានវាចេះតែមានវាចេះកើតឡើងហើយតែវាអាស្រ័យដល់មនុស្សខ្លួនឯងអ្នកកំណត់ទេអឺវាមិនជាហ្គេមសម្រាប់ដែលអ្នកបាត់ផ្លូវឲ្យមនុស្សអញ្ចឹងណាយល់អីខ្ញុំនិយាយចំណាប់អារម្មណ៍របស់ខ្ញុំផ្ទាល់អឺខ្ញុំវាកាន់តែធ្វើឲ្យខ្ញុំលងខ្លាំងក្រោយពេលដែលខ្ញុំចាប់ដើមប្រឡូកចូលប្រភេទហ្គេមទាំងហ្នឹងព្រោះវាចាំបាច់ឲ្យខ្ញុំផ្ដោតខ្លាំងគ្រាន់តែចំណាយពេលរីឡិចនិងឈៀលមួយវាធម្មតាហើយវាអាចធ្វើខ្ញុំរៀនអីតែថ្មីថ្មីខ្ញុំអត់តន់ចេះអញ្ចឹងដូច្នេះខ្ញុំមានពេលអានខមមិនបានច្រើនធ្វើការសន្ទនាជាមួយអ្នកនរអស់គ្នាបានច្រើនដំណងពេលដែលខ្ញុំ stream អឺឬមួយក៏ខ្ញុំអាចដាក់ជាចម្រៀង background បន្ថែមដើម្បីវាធ្វើឲ្យកាន់តែដើម្បីធ្វើឲ្យកាន់ធ្វើឲ្យបរិយាកាសហ្នឹងកាន់តែស៊ីជម្រៅបន្ថែមទៀតណានៅក្នុងនោះខ្ញុំក៏មាន video content តាក់ទងជាមួយនឹងការ DIY សម្រាប់ផ្សេងៗដែលត្រូវ upgrade simulation របស់ខ្ញុំហើយដើម្បីធ្វើការចែកមើលជូនអ្នកនរអស់គ្នាផងដែរជាពិសេសវាអាចឲ្យខ្ញុំធ្វើការ research បានច្រើនទៀតដើម្បីរៀនពីសម្ភារៈថ្មីថ្មីគ្រាន់តែខ្ញុំអាច reward បានច្រើននេះនៅក្នុង podcast episode នេះព្រោះខ្ញុំគ្រាន់តែលើកយកមកផ្នែកតាក់ទងជាមួយនឹង topic simulator game ប៉ុណ្ណោះនៅ episode ក្រោយៗខ្ញុំសង្ឃឹមថាខ្ញុំនឹងអាចនិយាយពី game បានទាំងស្រុងហ្មងតាក់ទងជាមួយនឹង simulator game របស់មួយមួយអឺជាពិសេសគឺ Road Truck Simulator 2Fly Simulator 2020ដែលខ្ញុំកំពុងតែសាកល្បងវាជារាល់ថ្ងៃដល់ខ្ញុំសង្ឃឹមថា
យើងនឹងអាចមានពេលធ្វើជា podcast episode និយាយពី game មួយបានតាមមូលខ្លឹមសាររបស់ game បានទាំងនោះហ្នឹង So anyway ខ្ញុំគាត់នឹងរៀប plan អញ្ចឹងប្រហែលជាមានចំណុចខ្លះខ្ញុំអាចនិយាយរៀងតាក់យ៉ាងម៉េចអញ្ចឹងណាអរគុណមែនទែនសម្រាប់ការតាមបានស្ដាប់របស់អ្នកទាំងអស់គ្នាអឺខ្ញុំផ្លេចជួយ rap ទៅលើ podcast របស់ខ្ញុំផងយើងនឹងជួបគ្នានៅ episode ក្រោយទៀត Yes អរគុណច្រើនមែនទែនបើសិនជាមានពាក្យពេចន៍កំហុសឆ្គងតោះណាខ្ញុំសូមអធ្យាស្រ័យព្រោះខ្ញុំថតជាលក្ខណៈ one shot ទាំងស្រាប់ហើយ Bye bye